ថ្ងៃហ្នឹងពីរអ្នកពុសងស្វឹងទាំងថ្ងៃតាពេលអញ្ចឹងទៅក៏នាំគ្នាគេងណាតាពេលក្រោកពីគេងឡើងគឺថាទៅយកស្ទូបរីឥឡូវត្រឡប់មកវិញហើយដែលសាឃើញខ្មែរយើងគាត់ប្រហោះលក់អនឡាញហ៎ហើយជា fan ដែរនិយាយទៅអញ្ចឹងទៅឃើញគាត់ប្រហោះលក់ក៏មានចំណាប់អារម្មណ៍និយាយទៅកុំឲ្យតែឃើញអ្នកណាគេផុសអីកាត់មុខគឺអត់បានទេហើយណាមួយទៀតជួយ support គ្នាយើងអញ្ចឹងណាចឹងតែឥឡូវមកពីយកស្ទូបេរីវិញហើយគឺមួយកេសហ្នឹង5គីឡូហើយកាប់តអូខ្ញុំថាខ្ញុំទិញតា3គីឡូឯទេដែលសាស្ទូបេរីសេគូគាត់ជួយចិត្តញ៉ាំអញ្ចឹងណាហើយតែខ្ញុំដូចនឹងស្រាប់ហើយមានគ្នាតា3អ្នកហ្នឹងហើយពូសុងក៏អស័យជួយចិតស្ទូបេរីទេគាត់ជួយចិតអាផ្លែឈើផ្សេងផ្សេងអីអញ្ចឹងទៅហើយស្អីស្អាតអ្នកលក់ក៏ថាចេះបងយក5គីឡូហ្មងទៅព្រោះអូនអត់មានជីងថ្លឹងអីអញ្ចឹងណាអញ្ចឹងយក5ហ្មងទៅហើយខ្ញុំនិយាយទៅកុំឲ្យតាថាស្អីស្អាតហៅគឺថាយកអញ្ចឹងហ្មងសួរមែនទេអញ្ចឹងហ្មងនិយាយទៅស៊ីជូហ្មងអាបងហ្នឹងកុំឲ្យតាគេហៅអីអត់បានទេហាប៉ុន្តែស្ទូបេរីគាត់ស្រួយផ្អែមឆ្ងាញ់អញ្ចឹងណាថ្ងៃមុនខ្ញុំទិញនៅផ្សារដែរប៉ុន្តែស្រួយប៉ុន្តែអត់សូវផ្អែមអញ្ចឹងវារៀងជូរច្រើនអីអញ្ចឹងទៅហើយកាត់មកវីដេអូនេះវិញបកាដែលគេដាក់នៅក្នុងទូកអពុកម៉ែបងប្អូនធំធំណាវាមានខ្សែទុយខ្សែធំហ្មងដូចតែគ្នាបកាគាត់ថាទៅពេលគេចាក់លក់រៀងចេះគីឡូថ្លៃទៅពេលយើងទិញក្នុងថង់មកថង់មកថង់មកគីឡូតា21ទៅ25ឯដែលសាវាមានតាមផ្សាយវាអញ្ចឹងណាដល់ពេលគេចាក់លក់រាយដោយពុកម៉ែបងប្អូនយើងឃើញអញ្ចឹងថ្លៃលើកមុនខ្ញុំទិញរាយដែរហ្នឹងដល់ពេលអញ្ចឹងទៅងងមែនតែនតំដាជួក្នុងទូកអញ្ចឹងហើយថ្ងៃនេះចង់បកាទឹកភ្នែកម្ល៉េះហើយទិញអាគីងគីងអាទុយទុយនេះយកមកធ្វើបកាទឹកភ្នែកនិយាយពីថាអូយឆ្ងាញ់មែនទែនជាតិនិយាយពីថាសាច់វាផ្អែមឆ្ងាញ់ល្មួតនិយាយទៅឆ្ងាញ់សាច់អាបកាគីងអាទុយទុយហ្នឹងបើសិនជាយើងយកមកធ្វើបកាទឹកភ្នែកយើងយកមកផ្លែញ៉ាំឆៅអីអញ្ចឹងយើងគួរតែទិញអាទុយទុយហ្នឹងវាស្រួលញ៉ាំជាងអាធំអញ្ចឹងណាព្រោះអាធំសាច់វាច្រើនពេកអាទុយហ្នឹងឯងល្មមអាឆ្ងាញ់ហ្មងជឿខ្ញុំឪពុកម៉ែបងប្អូនឲ្យគីឡូធូរថ្លៃទៀតហើយឲ្យឆ្ងាញ់ទៀតនិយាយរួមវាមិនសំខាន់ថាយើងត្រូវញ៉ាំអារបស់ធំគ្រប់ពេលឯពេលខ្លះម្ហូបខ្លះយើងត្រូវញ៉ាំអាទូចអីអញ្ចឹងណាហើយបន្ទាប់ពីស្វឹងហើយភ្ញាក់ឡើងដោយពុកម៉ែបងប្អូននឹងស្រាប់អញ្ចឹងពូសុងគាត់ឆុងកាហ្វេឲ្យមកកែវអីអញ្ចឹងទៅឲ្យវាស្វាងស្វឹងអញ្ចឹងណាហើយវីដេអូខ្ញុំក៏ដល់នាទីបញ្ចប់ដែរក៏សូមអរគុណពុកម៉ែបងប្អូនធំធំចាំជួបគ្នាទៀតនៅវីដេអូវគ្គក្រោយអរគុណច្រើនជម្រាបលា